ពួកខ្ញុំមកប្រទេសម៉ាឡេស៊ីនេះដោយខ្ញុំមានការណាត់ជួបជាមួយនឹងលោករដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសម៉ាឡេស៊ីនៅថ្ងៃម្សិលមិញមកថ្ងៃនេះម៉ោង6ចា៎ហើយខ្ញុំក៏ពេលគេមិនឲ្យខ្ញុំចូលក៏ខ្ញុំតាក់ទងជាមួយនឹងការិយាល័យរបស់លោកហើយលោកក៏បានសរសេរលិខិតដើម្បីបញ្ជាក់ថាខ្ញុំមានការជំនួបជាមួយនឹងលោកតាមខ្ញុំដឹងថាអញ្ចឹងចា៎បាទលោកជំទាវអញ្ជើញទៅប្រទេសម៉ាឡេស៊ីបន្ទាប់ពីសន្និសីទកសែតនៅឯឥណ្ឌូនេស៊ីហើយការដែលទៅនឹងមានពលិះតើវេខត់ខ្លួនហេតុអីបានជាខត់ខ្លួនមកតាមការអញ្ជើញរបស់រដ្ឋាភិបាលបរទេសនោះបាទតាមខ្ញុំដឹងគេថាខ្ញុំមានជាប់នៅបញ្ជីខ្មៅរបស់គេដូច្នេះគេក៏សុំទោសដែរគេមិនមែនចង់ឲ្យខាត់ខ្លួនខ្ញុំទេគេនិយាយដល់មានការគោរពវិជ្ជាជីវៈគេខ្ពស់ណាស់ហើយគេថាដោយសារជាប់នៅក្នុងបញ្ជីរបៀបហ្នឹងដូច្នេះគេត្រូវតែមានការស៊ើបសួរមានការស៊ើបអង្កេតអីទាំងអស់ហើយផលអីបានខ្ញុំមកប្រទេសម៉ាឡេស៊ីខ្ញុំក៏ឆ្លើយទៅតាមអ្វីដែលជាការពិតអីអញ្ចឹងហើយបានជាខ្ញុំយល់ឃើញថាខ្ញុំមានកើបានដោះលែងហើយចា៎បាទលោកជំទាវក្រោយពីការដោះលែងមួយនេះលោកជំទាវនឹងអញ្ជើញទៅណាទៀតហើយនឹងធ្វើអ្វីខ្លះបន្តទៀតបាទដូចជាយើងបាននិយាយហើយខ្ញុំសូមបងប្អូនប្រជាពលរដ្ឋមេត្តាជ្រាបថាយើងខ្ញុំផែនការ9វិជ្ជាការនេះយើងនៅតែទៅមុខជានិច្ចហើយសូមបងប្អូនមេត្តាជ្រាបមើលឃើញថាតើទាំងលោកប្រធានស្ដីទីសំរងស៊ីទាំងយើងខ្ញុំទាំងអស់គ្នាដែលបដញ្ញាហើយមានគ្រោះថ្នាក់មានការលំបាករបៀបនេះតើយើងដកថយទេយើងអត់ដកថយទេដូច្នេះសូមបងប្អូនមានជំនឿហើយសូមបងប្អូនមានអារម្មណ៍ឲ្យច្បាស់ថានៅក្នុងយើងទៅសួរលោកហ៊ុនសែនវិញហេតុអ្វីបានជាមិនអោយយើងខ្ញុំចូលទៅប្រទេសជាតិនេះគឺជាតិរបស់យើងតែហើយសូមអោយលោកហ៊ុនសែនជ្រាបថាគាត់ដែលកំពុងតែយករំលោភគាត់កំពុងតែរំលោភរដ្ឋធម្មនុញ្ញមាត្រាទីមាត្រា31ដែលនិយាយអំពីការត្រូវទទួលបានយុត្តិធម៌នៅចំពោះមុខច្បាប់ដោយភាពស្មើគ្នាទៅឯណាច្បាប់ណាជាទិដ្ឋធននៅឯណាចំពោះយើងខ្ញុំដែលកាត់ទោសយើងខ្ញុំដោយអត់មានផុសតាងអ្វីទាំងទៅអសោះហើយកាត់ទោសដោយតុលាការទេលេរបស់លោកហ៊ុនសែនទី2មាត្រា33រដ្ឋធម្មនុញ្ញនិយាយថាពលរដ្ឋខ្មែរមិនអាចដកហូតសញ្ជាតិហើយក៏មិនត្រូវប្រឈមនឹងការនិយាយតែខ្លួនដែរបើសិនជាបិទច្រកគ្រប់កន្លែងទាំងអស់រហូតទៅដល់ខាត់ខ្លួនយើងខ្ញុំនៅគ្រប់ទីកន្លែងទាំងអស់តើអ្នកណាដែលមិនអោយយកជាតិរបស់ខ្លួនឯងធ្វើជាជាតិរបស់ខ្លួនឯងអ្នកចាស់បាទលោកជំទាវអោយខាងចាស់បាទខ្ញុំសូមកាត់ប្រសាសន៍បន្តិចចំពោះពីរអ្នកទៀតជាសកម្មជនគណៈបកសង្គ្រោះជាតិដែរគឺងឹមគេថាហើយនឹងហេងសៀងលៀងនឹងតើគេដោះលែងឲ្យទៅម៉ាឡេស៊ីវិញឬទៅប្រទេសណាផ្សេងទៀតបាទនៅម៉ាឡេស៊ីនៅជាមួយខ្ញុំនៅឥឡូវនេះតែឃើញមកគាត់នៅនឹងហើយម្នាក់ទៀតកំពុងតែទៅគេថាកំពុងតែទៅយកបលីកតាបរបស់យើងងិនគិតថាហើយនឹងហេងសិង្ហលៀងត្រូវបានប្រលិនតអវេខាត់ក្នុងតាំងពីថ្ងៃទី4វិច្ឆិកាមកលោកជំទាវចង់ងាកទៅរឿងដាល់ទៅអញ្ជើញទៅម៉ាឡេស៊ីវិញនេះលោកជំទាវថាតាមការអញ្ជើញរបស់រដ្ឋាភិបាលបរទេសម៉ាឡេស៊ីតើនឹងប្រជុំជជែកអំពីបញ្ហាអ្វីដែរជាមួយរដ្ឋាភិបាលបរទេសម៉ាឡេស៊ីនេះបាទយើងនឹងប្រជុំខ្ញុំបានសរសេរលិខិតមួយជូនទៅគាត់អំពីស្ថានភាពនយោបាយសិទ្ធិមនុស្សនៅប្រទេសកម្ពុជាហើយជាពិសេសគឺយើងនៅបានសរសេរលិខិតនៅគ្រប់ទីកន្លែងទាំងអស់ក្នុងនាមជាសហតលិខីប្រទេសដែលហត្ថលេខីកិច្ចព្រមព្រៀងទីក្រុងប៉ារីហើយជាពិសេសប្រទេសដែលជាសមាជិកអាស៊ានបាទអញ្ចឹងផែនការថ្ងៃទី9វិច្ឆិកានៅតែចូលដដែលហើយថ្ងៃនេះឃើញថាលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិត្រូវបានខាងក្រុមហ៊ុននឹងមិនអោយឡើងយន្តហោះឆ្ពោះទៅបាងកកទេអញ្ចឹងបើលោកសំរងស៊ីមកអត់តាន់ទេតើលោកជំទាវនឹងដឹកនាំចូលទៅថ្ងៃទី9វិច្ឆិកាកម្ពុជាតាមច្រកថៃដដែលឬក៏យ៉ាងណាបាទខ្ញុំសូមជម្រាបថាលោកប្រធានស្ដីទីសំរងស៊ីកំពុងតែរកច្រកមួយទៀតដើម្បីចូលឲ្យបង្ហាញឲ្យឃើញថាសូមជម្រាបទៅដល់អ្នកដែលតែងតែទាយខុសអ្នកដែលតែងតែមើងងាយដល់ហើយប្រ
្រើពាក្យសម្ដីអយុត្តិធម៌ទៅលើចំពោះលោកប្រធានស្ដីទីសំរងស៊ីថាគាត់មិនហ៊ានចូលនេះសូមបញ្ជាក់ឲ្យឃើញថាគាត់ហ៊ានចូលគាត់មិនមែនតែហ៊ានចូលទេជាកាតព្វកិច្ចជាសិទ្ធិរបស់លោកប្រធានស្ដីទីសំរងស៊ីក៏ដូចជាយើងទាំងអស់គ្នាខ្មែរគ្រប់ៗទាំងអស់ត្រូវមានសិទ្ធិចូលនៅក្នុងប្រទេសរបស់ខ្លួនដូច្នេះខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាមិនបងប្អូនខ្មែរពលរដ្ឋនៅប្រទេសកម្ពុជាសប្តាហ៍ថ្ងៃហ្នឹងងើបឈរឡើងបងប្អូនកុំរស់នៅភាពភ័យខ្លាចងើបឈរឡើងនេះគឺជាតិរបស់យើងហើយបើសិនជាគេមិនអោយយើងលោកប្រធានស្ដីទីសំរងស៊ីកាត់ទោសគាត់ហើយហើយយើងខ្ញុំកាត់ទោសយើងខ្ញុំទៅអយុត្តិធម៌បំផុតហើយនៅពេលនេះមិនអោយយើងចូលស្រុកទៀតតើអ្នកណាជាខ្មែរអ្នកណាជាអ្នកស្រឡាញ់ជាតិអ្នកណាដែលបង្ខំខិតមិនខាត់មិនអោយខ្មែរចូលស្រុកខ្លួនឯងដូច្នេះបងប្អូនឈឺចាប់ទេហើយបងយើងខ្ញុំបានធ្វើមេត្តភូមិនិមត់ដើម្បីអីថ្ងៃ9វិច្ឆិកានិយាយសារឡើងវិញគឺដើម្បីឲ្យមានលទ្ធិប្រជាធិបតេយ្យស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋមានសិទ្ធិសេរីភាពរស់ជាប្រជាពលរដ្ឋដែលមានភាពថ្លៃថ្នូរមានសិទ្ធិសេរីភាពហើយយើងធ្វើយុវជនរបស់យើងយើងមើលចោះយើងមើលពលករចំណាក់ស្រុកទាំងអស់គ្នាឲ្យបងប្អូននៅក្នុងរាជធានីភ្នំពេញនៅគ្រប់ខេត្តទាំងអស់ងើបឈរឡើងបងប្អូនព្រឹងថ្ងៃ9វិច្ឆិកាយើងនៅតែនិយាយថាជាថ្កៃសេរីភាពរបស់យើងនៅតែទាមទារឲ្យមានការដោះលែងលោកប្រធានកឹមសុខាឲ្យរក្សា EBA ហើយឲ្យមានស្ដារលទ្ធិប្រជាធិបតេយ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនយោបាយទៅសូមបញ្ជាក់ជាថ្មីម្ដងទៀតលោកប្រធានស្ដីទីសំរងស៊ីក៏កំពុងតែរົບជើងហោះមួយណាដើម្បីចូលមេត្តាភូមិនិវត្តជាមួយយើងខ្ញុំទាំងអស់គ្នាយើងខ្ញុំទៅជាមួយគ្នាចា៎បាទលោកអៃដាមសំស៊ីនកំពុងតែរកវិធីឬក៏ទិញសម្បត្តិយន្តហោះផ្សេងចំពោះមកខាងអាស៊ីហើយឬក៏ចំពោះទៅកម្ពុជាចំពោះលោកជំទាវវិញបើសិនជាក្នុងករណីដែលអៃដាមសំស៊ីមកអត់ទាន់ទេលោកជំទាវនឹងទៅកម្ពុជាវិញនៅថ្ងៃទី9ហ្នឹងឬក៏ទៅតាមថៃឬក៏ទៅតាមបែបណាបាទយើងទាំងអស់គ្នាត្រូវតែចាំលោកព្រះសេចក្ដីស្ទីសំរងស៊ីហើយយើងបាននិយាយហើយគឺយើងទៅជាមួយគ្នាដូច្នេះយើងត្រូវចាំលោកប្រធានហើយបង្ហាញខ្លួនជាមួយគ្នាទៅជាមួយគ្នាជាធ្វើមិត្តភូមិរបស់យើងហើយផែនការនេះយើងបានរក្សាផែនការជាមួយគ្នាចា៎បាទមានន័យថាបើសិនជាថ្ងៃ9អត់តាន់ទេក៏អាចទៅថ្ងៃបន្ទាប់ខ្ញុំចង់និយាយថ្ងៃ9នៅទៀតថ្ងៃ9ឲ្យបង្ហាញឲ្យបងប្អូនទាំងអស់គ្នារក្សាថ្ងៃ9វិច្ឆិកាទាំងអស់គ្នាយើងងើបឈរឡើងទាំងអស់គ្នាចេញពីផ្ទះមកចេញពីភូមិមកចេញពីគ្រប់ទីកន្លែងមកឈរនៅមុខផ្ទះមកឈរបង្ហាញខ្លួនថាថ្ងៃនេះយើងមានសេរីភាពហើយបងប្អូនហើយយើងខ្ញុំនឹងជួបបងប្អូនដូចជាបងលោកប្រធានស្ដីទីសំរងស៊ីតែតែបាទតែតែនេះជាថាទៀតតែមកបញ្ជាក់ឲ្យបញ្ជាក់ទៀតថាថ្ងៃ9វិច្ឆិកាជាថ្ងៃយើងទាំងអស់គ្នាសេរីភាពនៅប្រជាពលរដ្ឋនោះត្រាតែប្រជាពលរដ្ឋងើបឈរដែរជាមួយនឹងយើងខ្ញុំទាំងអស់គ្នាចា៎បាទអញ្ចឹងមានថាអាដាមសំស៊ីមកឲ្យតលឲ្យតនថ្ងៃទី9វិច្ឆិកាតែម្ដងចា៎បាទខ្ញុំចង់តែមកឲ្យសួរបងប្អូនទាំងអស់គ្នាបើសិនជាយើងខ្ញុំខំអស់ប៉ុណ្ណឹងហើយតើបងប្អូននៅខ្លាចអត់ណាទៀតអញ្ជើញចេញមកហើយសូមរកសូមអំពាវនាវដល់ប៉ូលីសមន្ត្រីវិច្ឆិកាកងប្រដាប់អាវុធទាំងអស់យើងជាខ្មែរទាំងអស់គ្នាទេហើយសូមបងប្អូនរក្សានៅអ្វីដែលជាភាពថ្លៃថ្នូរអ្វីដែលជាឈាមជាតិឈរជាប់របស់យើងយើងកុំសម្លាប់ខ្មែរខ្លួនឯងបាទនៅសល់តែ2ថ្ងៃទេដល់ហើយតើការដែលច្រកចូលទៅតាមច្រកណាអាចបញ្ជាក់បានទេមកទល់ពេលនេះបាទច្រកណាយើងនៅតែច្រកថៃប៉ោយប៉ែតដល់ដែររោគរាល់ត្រតល់តែឃើញហើយឲ្យបញ្ជាក់ម្ដងហើយម្ដងទៀតសូមកុំសួរយើងខ្ញុំថាចូលតាមផ្លូវណាឥឡូវសួរទៅលោកហ៊ុនសែនវិញហេតុអីបាត់ច្រកទាំងអស់ទៅលើចំពោះជនជាតិរបស់នៃខ្លួនឯងសួរលោកហ៊ុនសែនវិញហេតុអីបានបាត់ច្រកបើកច្រកទៅបើសិនជាគាត់មានកម្លាំងគាត់ជាអ្នកដឹកនាំដែលមានលទ្ធិប្រជាធិបតេយ្យជាអ្នកស្គាល់អ្វីហៅថាសិទ្ធិមនុស្សគាត់ជាអ្នកដឹកនាំដែលគេហៅជាងតែខ្លាំងនោះជាអង្គអាចក្លាហាននោះជួបគ្នាទៅបើកចំហមកឲ្យយើងបានជួបគ្នាជាខ្មែរទាំងអស់គ្នាបើកមកឲ្យជាឲ្យយើងកន្លែងណាក៏យើងជួបបានដែរឲ្យខ្មែរទាំងអស់គ្នាបានជួបជុំគ្នានៅថ្ងៃ9វិច្ឆិកាបាទនៅថ្ងៃនេះលោកហ៊ុនសែនខ្លាចអីឥឡូវសួរថាលោកហ៊ុនសែនខ្លាចអីខ្លាចអ្នកណាអត់មានត្រូវការខ្លាចទេខ្មែរដូចគ្នាទេចាសូមឲ្យបងប្អូនទាំងអស់គ្នាក៏សួរលោកហ៊ុនសែនវិញដែរកុំខ្លាចឲ្យសោះទោះបីជាបើកច្រកត្រង់ណាក៏មកសួរយើងខ្ញុំ
ឥឡូវបងមិនហើយឃើញណាលោកជំទាវនៅថ្ងៃនេះលោកហ៊ុនសែនបានប្រកាសថាកុំទិញសម្បត្តិទៅតាមថៃអីហើយឡើងដរិចទៅកម្ពុជាវិញតែម្ដងទៅលោកជំទាវនឹងទិញដរិចទៅកម្ពុជាហោះផ្ទាល់ទៅកម្ពុជាទេបាទលោកហ៊ុនសែនបាននិយាយហើយតែគាត់បិទច្រកអស់ហើយដូច្នេះគាត់រក្សាសម្ដីគាត់ទៅបាទលោកជំទាវមួយទៀតងាកខ្ញុំចង់ងាកទៅរឿងម៉ាឡេស៊ីនេះវិញប្រជុំនៅពេលណាទៅហើយមានអ្នកណាខ្លះចូលរួមទៅបាទយើងខ្ញុំបាទសូមជួបជាមួយនឹងរដ្ឋមន្ត្រីកិច្ចការបរទេសនេះខ្ញុំសូមដែលអ្នកដែលមានសំទោសអ្នកដែលមានវត្តមាននៅម៉ាឡេស៊ីជាអ្នកគណៈដឹកនាំនៃគណៈបកសង្គ្រោះជាតិយើងបានសូមជួបទាំងអស់គ្នាចា៎បាទនៅថ្ងៃណាសូមជាក់ថ្ងៃពេលវេលាថ្ងៃហ្នឹងតែម្ដងឬក៏ពេលណាបាទខ្ញុំបាននិយាយហើយមែនទែនថ្ងៃ6ថ្ងៃមិញហ្នឹងឥឡូវខ្ញុំបានចេញហើយដោយមានការអន្តរាគមន៍របស់អាយដាមអញ្ចឹងយើងនឹងណាត់ថ្ងៃថ្មីទៀតសង្ឃឹមថាស្អែកខាងស្អែកហ្នឹងបាទលោកជំទាវខ្ញុំចង់និយាយទៅរឿងម្សិលមិញវិញមិនតិចឃើញខាងប៉ុនមានខាងស្រុកបានចុះផ្សារថាលោកជំទាវមកពីឥណ្ឌូនេស៊ីគឺមកគិតខ្លួនទេតើអញ្ចឹងមែនឬក៏មិនមែនទេលោកជំទាវបាទខ្ញុំមានភាពថ្លៃថ្នូរណាស់ខ្ញុំជាអ្នកដឹកនាំណាអ្នកដែលធ្វើឲ្យយើងអាម៉ាស់ធ្វើឲ្យខ្មែរយើងអាម៉ាស់បំផុតនៅទឹកដីឥណ្ឌូនេស៊ីគឺអគ្គរដ្ឋទូតនៃប្រទេសកម្ពុជាប្រចាំប្រទេសឥណ្ឌូនេស៊ីដែលមកបង្ហាញខ្លួននៅទីកន្លែងដែលខ្ញុំត្រូវជួបជាមួយនឹងជនជាតិអង្គការផ្សេងផ្សេងហើយពេលដែលខ្ញុំរៀបចំធ្វើសន្និសីទកសែតលោកអគ្គរដ្ឋទូតលោកហនណាំបូរ៉ាបានមកនិយាយជាមួយខ្ញុំដោយគ្មានការដោយនិយាយថាដោយគម្រាមកំហែងនេះជាការគម្រាមកំហែងណាថាមិនដឹងគាត់ហៅខ្ញុំលោកស្រីឬលោកជំទាវឲ្យខ្ញុំភ្លេចឯងថាមានប៉ូលីសខ្មែរមកពីប្រទេសកម្ពុជាមកចាប់ខ្ញុំហើយអាហ្នឹងនិយាយតាំងពីនៅចាកាតាម្សិលមិញមកចាប់ខ្ញុំហើយឲ្យខ្ញុំប៉ុន្តែមានជំរើសដោយសារខ្មែរដូចគ្នាក៏ឲ្យជំរើសខ្ញុំមួយគឺឲ្យខ្ញុំទៅសហរដ្ឋអាមេរិកទៅគុំធ្វើសន្និសីទកសែតហ្នឹងអញ្ចឹងគាត់មកចង់បោកខ្ញុំគាត់ប្រកាសមកប្រតែខ្ញុំស្គាល់ច្បាប់ណាអញ្ចឹងគាត់ទៅដល់គាត់នៅតែគម្រាមកំហែងអ្នករៀបចំសន្និសីទកសែតហ្នឹងថាអ្នករៀបចំសន្និសីទកសែតឲ្យជាជនជាឥណ្ឌូនេស៊ីហេតុមករៀបចំនេះឲ្យខ្ញុំជាទុនដិតហើយហៅខ្ញុំជាទុនដិតរហូតនេះអ្នករៀបចំឥណ្ឌូនេស៊ីនេះខុសច្បាប់ឥណ្ឌូនេស៊ីហើយហើយអ្នករៀបចំនោះគឺជាសួរថាតើលោកជាអ្នកណាបើសិនជាលោកជាអគ្គរដ្ឋទូតប្រចាំខ្មែរប្រចាំប្រទេសឥណ្ឌូនេស៊ីច្បាប់របស់ឥណ្ឌូនេស៊ីគឺច្បាប់របស់យើងខ្ញុំយើងខ្ញុំជាជនជាតិឥណ្ឌូនេស៊ីយើងខ្ញុំជាអង្គការឥណ្ឌូនេស៊ីយើងខ្ញុំជាសារព័ត៌មានឥណ្ឌូនេស៊ីយើងខ្ញុំនៅប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យយើងខ្ញុំអត់មានត្រូវការសួរអ្នកណាទេហើយលោកជាអគ្គរដ្ឋទូតខ្មែរទេដូច្នេះកុំមកប្រាប់រឿងច្បាប់ឥណ្ឌូនេស៊ីទៅមកពួកយើងខ្ញុំអញ្ចឹងបើនិយាយប៉ុណ្ណឹងហើយមិនគ្រប់គ្រាន់ទេលោកអគ្គរដ្ឋទូតនៅនៅតែធ្វើម៉េចមកឲ្យខ្ញុំធ្វើសន្និសីទកសែតហើយគាត់និយាយទៅគម្រាមកំហែងនៅមុខសារព័ត៌មានទាំងអស់គ្នានឹងថាមានប៉ូលីសមកចាប់ហើយមានប៉ូលីសមកចាប់ហើយបាទយើងបានឃើញវីដេអូនឹងហើយបាទអីសោះចា៎បាទនេះគឺជាការអាម៉ាស់សម្បើមណាដូច្នេះខ្ញុំមានឲ្យអត់មានត្រូវការអីនៅកិច្ចខ្លួនទេខ្ញុំធ្វើឲ្យវិញធ្វើតាមច្បាប់ទាំងអស់ហើយឃើញទេប្រទេសដែលគេមានសេរីភាពគេមានប្រជាធិបតេយ្យគេរក្សាអ្វីដែលជាចំហររបស់គេគេអមិស័ព្ទលោកហ៊ុនសែនទេបាទអញ្ចឹងមានថាអ្វីដែលលោកជំទាវចេញពីឥណ្ឌូនេស៊ីមកម៉ាឡេស៊ីនេះគឺតាមការអញ្ជើញរបស់រដ្ឋក្រសួងការបរទេសម៉ាឡេស៊ីទេដើម្បីមានកិច្ចពិភាក្សាកិច្ចប្រជុំទេមិនមែនកិច្ចខ្លួនឬក៏អាញាធរឥណ្ឌូនេស៊ីចាប់ខ្លួនឬក៏ខាត់ខ្លួននោះទេបាទលោកជំទាវដោយសារខ្ញុំដឹងលោកជំទាវរវល់ប្រញាប់ចេញទៅការងារផ្សេងទៀតហើយខ្ញុំចង់ងាកទៅសួរងឹមគេ